លោកម៉ៃនិងអ្នកនាង Christen បានស្រឡាញ់គ្នាខ្លាំងណាស់គាត់បានបបួលនាងទៅភោជនីយដ្ឋាន Sky Bar 1វាគួរឲ្យរំភើបហើយពិសេសខ្លាំងណាស់នៅពេលល្ងាចមួយនេះដល់ពេលហូបអាហារសម្រន់គាត់បានកម្មង់ការ៉េម2ចានមួយរំពេចក្រោយមកម៉ៃបានសម្លាប់ Christen ហេតុអ្វីបានគាត់ធ្វើបែបនេះអ្នកអាចមានពេល20វិនាទីក្នុងការឆ្លើយតបចម្លើយគឺលោកម៉ៃបានសំនៀងភ្ជាប់ពាក្យហើយចិញ្ចៀនបានលាក់ទៅក្នុងការ៉េមរបស់នាងនាងមិនបានក៏សម្គាល់នោះទេមួយរំពេចនោះនាងបានប្រកាច់ដាច់ខ្យល់ស្លាប់មួយរំពេចដោយចិញ្ចៀននៅក្នុងបំពង់កនាងកុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងណា